ណៈស្នងការកោបារាជធានីភ្នំពេញបានកិច្ចប្រជុំជាលើកទី2កាលថ្ងៃទី22និង23ខែឧសភាក៏យើងបានកិច្ចប្រជុំលើកទី1ដែរវិធានបទគឺមកការទប់ស្កាត់និងមកការក្មេងទំនើបហើយនេះគឺជាទី2ដែលយើងបានកិច្ចប្រជុំនេះកិច្ចប្រជុំលើកទី2នេះគឺផ្ដោតអារម្មណ៍ទៅលើការបង្ការមកការទប់ស្កាត់ក្មេងទំនើបនេះគឺវាខុសប្លែកពីការយុទ្ធនាការលើកទី1គឺលើកទី1គឺយើងបានធ្វើផែនការ3ដំណាក់កាលដំណាក់កាលទី1ចេញបង្ការទប់ស្កាត់និងអប់រំហើយនឹងការផ្សព្វផ្សាយបង្ក្រាបទៅលើក្មេងទំនើបនៅតាមដងផ្លូវសាធារណៈដែលជាកង្វល់របស់ជីវរដ្ឋនិងភ្ញៀវទេសចរនិងសង្គមជាតិដែលអនុវត្តតាមអនុសាសន៍ដ៏ថ្លៃថ្លារបស់សម្តេចបវរធិបតីកាលពីព្រឹកថ្ងៃទី23ខែឧសភានេះគឺយើងបានធ្វើហើយនឹងកំពុងតែធ្វើហើយក្នុងនោះគឺយើងក្នុងនាមគណៈស្នងការកោបារាជធានីភ្នំពេញបានធ្វើផែនការចេញជា3ទី1គឺដឹកនាំការងារល្បាតត្រួតពិនិត្យនិងទប់ស្កាត់បង្ក្រាបលើលេខក្មេងទំនើបបាទអញ្ចឹងជាលទ្ធផលក៏យើងធ្វើបានច្រើនហើយយើងក៏បានធ្វើការផ្សព្វផ្សាយទៅដល់សាលារៀនហើយនឹងតាមវេទិកានីមួយៗនេះគឺយើងបានផ្សព្វផ្សាយហើយផែនការទី2គឺផែនការថ្ងៃនេះគឺយើងចាប់ផ្ដើមបង្កើតក្រុមបង្កើតជាក្រុមចម្រុះដើម្បីមានវិធានការទប់ស្កាត់ផងអប់រំផងនិងស្រាវជ្រាវតាមចាប់ផងហើយមុខសញ្ញានៅសេសសល់ក៏យើងទៅតាមចាប់ដល់ផ្ទះដែរបាទហើយមិនមែនត្រឹមតែចុះទៅតាមដល់ស្នងផ្ទះទេគឺថាពីសកាត់មួយទៅសកាត់មួយពីខណ្ឌមួយទៅខណ្ឌមួយនិងពីរាជធានីដែលរត់គេចទៅដល់បណ្ដាខេត្តនានាគឺក្រុមនេះគឺចេញប្រតិបត្តិការទៅតាមចាប់ឲ្យដល់ឫគល់នេះគឺជាវិធានការទី2ហើយប្រធានការទី3គឺមានការសំគូការពីអាដាមអាបារីតនីគឺលោកបានដាក់បទបញ្ជាមកគឺថាជាចំណុចផែនការរបស់ខ្ញុំគឺផែនការរដ្ឋបាលរដ្ឋបាលនេះគឺរដ្ឋបាលបែកជំនាញគឺមិនមែនជានឹកឃើញថាចង់ទៅរដ្ឋបាលកន្លែងណាមួយគឺយើងចាប់ផ្ដើមធ្វើរដ្ឋបាលទេគឺជាការងារធ្វើឲ្យរំខានការរស់រានហើយនិងការរស់ស៊ីហើយនិងប៉ះពាល់ដល់អាជីវភាពរបស់ប្រជាពលរដ្ឋដែលស្នាក់នៅដូច្នេះរដ្ឋបាលជំនាញនេះគឺយើងផ្ដោតអារម្មណ៍ទៅលើការវាយតម្លៃថាតំបន់ណាភូមិសាស្ត្រណាដែលអាចមានការប្រមូលផ្ដុំជនក្មេងដំណឹងនិងមុខសញ្ញាផ្សេងៗអញ្ចឹងគឺថាក្នុងនាមគណៈជាការឯកភាពរដ្ឋបាលខណ្ឌទាំង14គឺលោកដឹកនាំគណៈជាការក្រៅវត្តនេះចោះទៅធ្វើការងាររដ្ឋបាលតែម្ដងនេះគឺជាផែនការដែលខ្ញុំធ្វើពីថ្ងៃទី22ខែឧសភាដែលចេញផែនការ3នេះឥឡូវនេះដំណាក់កាលនេះគឺយើងត្រូវចេញព្រមទាំង3ចំណុចនេះតែម្ដងហើយដោយសង្កេតឃើញថ្មីថ្មីនេះគឺប្រមុខរដ្ឋាភិបាលដែលសម្ដេចធិបតីទៅដល់គ្រប់ទីកន្លែងនៃវេទិកាគឺលោកបានដាក់បទបញ្ជាការទប់ស្កាត់បង្ក្រាបក្មេងទំនើបនេះមិនឲ្យមានគឺថាមានមួយបង្ក្រាបមួយពីរបង្ក្រាបពីរដូច្នេះនៅក្នុងរាជធានីភ្នំពេញនេះគឺប្រហែលថ្ងៃនេះគឺយើងមានបទល្មើស2ទី1នៅខណ្ឌពោធិ៍សែនជ័យម៉ោង3ទៀបភ្លឺនៅមុខពលានយន្តហោះគឺកាប់ម៉ូតូបាទហើយចំទី2នៅខណ្ឌទូកោកបាទមានការឆ្លោះទាស់តែងហឹង្សាវាមិនមែនជាក្មេងទំនើបនេះហឹង្សាអញ្ចឹងគឺចាត់ទុកថាការងារនេះគឺយើងមិនឲ្យមានទេអញ្ចឹងគឺយប់មិញនេះគឺយើងបានបើកប្រតិបត្តិការគឺជំនាញហើយនឹងខណ្ឌពាក់ព័ន្ធដែលមានសេវាការកាលឡើងជាពិសេសខណ្ឌពោធិ៍សែនជ័យក៏យើងបានមកក្រាបបានទៅប្រមូលយកបាន14នាក់ប៉ុន្តែចំមុខសញ្ញាប្រព្រឹត្តបទល្មើស6នាក់អញ្ចឹងថ្ងៃនេះគឺយើងប្រតិបត្តិការថែមទៀតណាមិនឲ្យនេះទេគឺថាយើងអត់ដកដៃដូចខ្ញុំមានការប្រោសព័ត៌មានការថ្ងៃទីរសៀលថ្ងៃទី23ខែឧសភាអញ្ចឹងគឺថាខ្ញុំមិនដកដៃ
ហើយក្មេងដំណើងទាំងឡាយដែលខ្ញុំបានផ្សព្វផ្សាយទាំងពីអាណាព្យាបាលគាត់ថាឲ្យអប់រំដកខ្លួនថយតែដូចជាកើននៅការចំណាត់ការរបស់សមាជិកដូច្នេះថ្ងៃនេះប្រហែលជាចាប់អារម្មណ៍ថាខ្ញុំក្រៅពីបនអំទូកខ្ញុំមិនដែលស្លៀកពាក់ខោអាវឈុតទេតែថ្ងៃនេះខ្ញុំបង្កើតក្រុមប្រនបត្តិការគឺស្លៀកពាក់ខោអាវឈុតដែលមានផែនជំនាញអន្តរការគុំពិសេសនិងខណ្ឌទាំង14គឺបដិញ្ញាចិត្តព្រោះខ្ញុំបានបាក់បដិញ្ញាចិត្តចំពោះមុខរដ្ឋាភិបាលជាពិសេសមុខអាបារីនីភ្នំពេញអគ្គស្នងការកោបាជាតិនិងដល់ភិជ្ជតេមដិតដែលបដិញ្ញាថាទប់ស្កាត់នៅមកក្រាបក្មេងដំណើងនេះដូច្នេះនេះគឺជាដំណាក់កាលទី2ដែលខ្ញុំបើកយុទ្ធនាការក្តៅជាងមុននេះក្តៅជាងមុនហើយសូមជម្រាបជូនថាទាំងអាជ្ញាសានិងការអនុវត្តដោយខ្ញុំបានលើកអញ្ចឹងផែនការរបស់ខ្ញុំលើកទី2គឺចាប់ផ្ដើមបង្កើតក្រុមនេះដើរចាប់តាមចាប់រកចាប់មុខសញ្ញាដែលនៅក្នុងករណីសេសសល់ដែលករណីសេសសល់នេះគឺថាកន្លងមកយើងមកក្រាបបានច្រើនប៉ុន្តែមិនដែលអស់ទេក្នុងករណីមួយមួយអញ្ចឹងនៅសល់នេះគឺយើងទៅរកទៅដល់តាមផ្ទះទៅតាមមូលដ្ឋានគេទៅកន្លែងណាគឺយើងព្យាយាមស្រាវជ្រាវតាមចាប់ឲ្យបានដើម្បីយើងមកបញ្ជូនទៅប្រដំទីទុកទៅតាមផ្លូវច្បាប់ហើយទី2មុខសញ្ញាដែលកំពុងតែធ្វើសកម្មភាពយើងតាមរកចាប់មិនថានៅក្នុងរាជធានីភ្នំពេញនៅតាមខេត្តណាគឺខ្ញុំនឹងបំពេញទាំងមជ្ឈបាយសម្ភារៈនិងកម្លាំងគឺតាមចាប់ក្រុមក្មេងនេះក្មេងនេះគឺថាយើងមិនដកថយទេគឺថាជន់ឲ្យលុបតែម្ដងអញ្ចឹងទេគឺខ្ញុំចង់ក្រោយគឺក្មេងដំណើងនេះគឺខ្ញុំសូមប្រកាសជូនថាយើងបានធ្វើហើយផ្សព្វផ្សាយតាមវេទិកាសាធារណៈចុះទៅត្រួតពិនិត្យសហការជាមួយសន្តិសុខនិងសាលារៀននីមួយៗតែនៅតែមានការខ្វះដូច្នេះនេះគឺជាការងារទី2ហើយសូមអធិស្ឋានដែរដល់អាណាព្យាបាលហើយនឹងក្មួយក្មួយសិស្សានុសិស្សហើយនឹងក្មេងដំណើងមួយចំនួនតូចខ្ញុំបានពាវនាវតាំងពីរសៀលថ្ងៃទី23ខែឧសភាថាឲ្យដកខ្លួនហើយបើចង់ឡើងប៉ុស្តិ៍គឺឡើងប្រឡងប្រណាំងអំពីការជ្រៀងការរាំការប្រឡងគណិតវិទ្យាជាជីវៈនានាគុំប្រឡងប្រណាំងឡើងប៉ុស្តិ៍ប៉លិសហើយនឹងទៅតុលាការខ្ញុំបានសំណូមពរទៀតហើយខ្ញុំមិនបទូដៃទេដឹងស្រាប់ហើយថាខ្ញុំចូលចិត្តនិយាយត្រង់តាំងពីដើមមកគឺថាខ្ញុំមិនលាក់លៀមទេរឿងជំនាញគឺថាខ្ញុំធ្វើឥឡូវនេះខ្ញុំនិយាយថាខ្ញុំនឹងធ្វើផ្ដៅជាងមុនទៀតអញ្ចឹងទេគឺរឿងធនជាងមុនតិចអញ្ចឹងគឺថាសូមអធិស្ឋានហើយកុំឲ្យថាมันបានផ្សព្វផ្សាយมันបានយល់ដឹងมันបានជូនព័ត៌មាននេះគឺជាលើកទី2ហើយគឺថាខ្ញុំមិនអនុញ្ញាតឲ្យក្មេងដំណើងនេះមានសកម្មភាពផ្កឿនទៅលើសមត្ថកិច្ចផ្កឿនទៅលើការប្រសាសន៍របស់ថ្នាក់ដឹកនាំជាន់ខ្ពស់នៅក្នុងវេទិកានីមួយៗទេនេះគឺក្នុងនាមខ្ញុំជាស្នងការរាជធានីផងជាស្នងអគ្គស្នងការរងផងគឺខ្ញុំនឹងបញ្ជាជំនាញឲ្យចុះទាំង24ខេត្តដើម្បីតាមចាប់មុខសញ្ញាក្មេងដំណើងនេះដូច្នេះយើងមានមុខសញ្ញានៅក្នុងដៃមួយចំនួនហើយអញ្ចឹងទេគឺខ្ញុំសំណូមពរចុងក្រោយគឺថាសូមឲ្យលោកពូអ្នកមីងពុកម៉ែបងប្អូនហើយនិងអាណាព្យាបាលដតីទៀតគឺសូមឲ្យគ្រប់គ្រងកូនចៅកុំឲ្យដើរផ្លូវខុសទៀតហើយនឹងក្មេងដំណើងនេះហើយអ្នករត់ទទួលទានមកចំណាក់ស្រុកមកធ្វើការងារកុំយកឱកាសពេលយប់ដើរប៉ោឡែដើរកាត់ដើរ
បង្កើតក្រុមបពួកនៅទៅធ្វើឲ្យសង្គមស្អប់ខ្ពើមនេះដែលប្រជាពលរដ្ឋនិងសង្គមជាតិមហាប្រទេសចោះមិនសប្បាយចិត្តទេប្រទេសកំពុងតែអភិវឌ្ឍហើយនឹងរៀបនឹងពេញកំពុងតែមួយថ្ងៃទៅមួយថ្ងៃដែលយើងកសាងហេដ្ឋារចនាសម្ព័ន្ធដើម្បីទទួលនៅអ្នកវិនិយោគនិងភ្ញៀវទេសចរដូច្នេះពួកនេះគឺជាពួករំខាននៅក្នុងសង្គមមួយចំនួនតូចនេះអញ្ចឹងយើងត្រូវតែដាច់ម្ដងតិចម្ដងតិចឲ្យដល់ឫសគល់ដូច្នេះពេលនេះគឺយើងនឹងធ្វើដល់ឫសគល់ហើយហើយសូមអធិស្ឋានថាហេតុអីទៅរំខានអត់រំខាននេះព្រោះយើងឲ្យដំបូងមានហើយនឹងផ្ដល់អនុសាសន៍ដល់តាជាឲ្យឥឡូវនេះក្តៅគឺចូលដល់ផ្ទះទៅដល់កន្លែងណាក៏ចូលដែរហើយកន្លែងដែលមានផ្ទះសំណាក់ផ្ទះជួលសូមឲ្យសហការមួយអាជ្ញាធរមូលដ្ឋានហើយបើសិនជាមានការសុំកលុំហើយបើសមត្ថកិច្ចយើងខ្ញុំមកក្រាបបានហើយរកឃើញថាមានការសហការសុំកលុំបិទបាំងដល់ក្រុមជនសង្ស័យនឹងពាក់ព័ន្ធនឹងក្មេងទំនើងនេះគឺយើងខ្ញុំនឹងអនុវត្តទៅតាមអ្វីដែលមានចែកក្នុងច្បាប់នេះគឺសូមជម្រាបជូនថាចាប់ពីម៉ោងនេះទៅនឹងគឺយើងចូលជំហានទី2គឺជំហានក្តៅហើយចឹងសូមឲ្យដកថយហើយបញ្ឈប់សកម្មភាពហើយអ្នកដែលប្រព្រឹត្តបទល្មើសហើយចូលសារភាពហើយសារភាពនេះមិនមែនថាសារភាពរួចខ្លួនទេទៅទទួលទោសប៉ុន្តែមានការបន្ថយស្ថានភាពទោសហើយមិនមែនសារភាពដើម្បីរួចខ្លួនទេទោសកិច្ចក៏ខ្ញុំត្រូវតែតាមចាប់ដែរមិនលើកលែងទេព្រោះថាយើងនៅក្នុងបញ្ជីនៅក្នុងដៃរបស់សមាជិកវិញបាទនេះខ្ញុំស្មៃតាមខ្ញុំជួយរដ្ឋខ្ញុំសូមជួយតាក់ទងជាមួយកន្លងទៅពេលដែលចាប់បង្ហាញសក្តានុពលរបស់អ្នកជាមួយ New Isuzu D-Max Unlock Your Potential ពេលជាពលកំឡុងមីស៊ីនហាប់ពលទុកព្រឹកមុខជានិច្ចទឹកប្រហុកម៉ែរួយប្រើបានគ្រប់មុខម្ហូបមានឲ្យជារសឈ្ងុយឆ្ងាញ់មានទឹកប្រហុកម៉ែរួយដូចមានគ្រឿងពិសេសជួយឲ្យមុខម្ហូបឈ្ងុយឆ្ងាញ់គ្រប់មុខហើយសេចក្តីពលកំឡុងឆេមពីនប្រជាប្រហើជាមួយរសជាតិម៉ង់តាដំណាក់ស្រង់សាច់ប្រាក់បន្ទាត់ជាមួយក្រុមហ៊ុនបញ្ចាំស្រាប់ច្បាប់888 Avascas ដាក់បញ្ចាំទ្រព្យសម្បត្តិរបស់លោកអ្នកជាមួយនឹងទំនុកចិត្តសុវត្ថិភាពនិងសេវាកម្មរហ័សទាន់ចិត្ត